ដើរយូរពេញភូមិពេញស្រុកមើលស្រួលទេអត់ស្រួលទេណាញាតិញោមអញ្ចឹងគុណគាត់មិនអាចនឹងកណនីបានទេហើយអាគុណឪពុកម្ដាយក៏ដូចគ្នាឪពុកក៏ដូចគ្នាណាចាំរកកាប់គាស់លីសែងពុនរែកស៊ីឈ្នួលគេបែកញើសហូរញីចិញ្ចឹមប្រពន្ធអស់ចិត្តចិញ្ចឹមកូនទៀតមួយអស់ចិត្ត2 3ចិញ្ចឹមអស់ចិត្តចែកទ្រព្យសម្បត្តិឲ្យកូននៅអីទៀតច្រើនណាស់ញាតិញោមយើងមិនអាចនិយាយអស់ទេគុណរបស់លោកនោះចាំបានថាគ្មាននរណាមួយអាចសងគុណឪពុកម្ដាយយើងអស់បានទេប៉ុណ្ណាសុខៈនមោទនីណានឹងប៉ុណ្ណឹងចឹងណាញាតិញោមឲ្យកូនប្រុសស្រីទាំងអស់ត្រូវដឹងគុណរបស់លោកទាំងអស់គ្នាណាប៉ុណ្ណាណាហើយចឹងសូមបកគោលនាទីនេះទៅលោកចាស់ពេលវិរិយៈធម្មពុសោតដែលជាធម្មមិត្តនៅក្នុងការកាសំដែងពធណាចូលរួមសំដែងបន្ថែមតទៅទៅនឹងទី6ណាគណៈដែលយើងនិយាយអំពីអនុស័កតានុតរយៈនេះគឺថាការដឹកគុណឬគឺថាការរលឹកគុណដល់ប្រសើរណាមុនចូលរួមសេចក្តីបន្ថែមអីខុសត្រូវយ៉ាងណាសូមរតនីនិមន្តសូមអនុមោទនីគណៈសាធុណាសាធុអរគុណចានគុណចាស់ហ្នឹងហើយអឺហ្នឹងហើយញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអឺបានដឹងបានលើសំឡេងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនព្រះអង្គបានបកស្រាយអង្គាយសេចក្តីមិញបានកបោះក្បាយឲ្យញាតិញោមហ្នឹងហើយដូច្នេះនៅក្នុងពេលវេលាការផ្សព្វផ្សាយហៅថាកម្មវិធីអប់រំចិត្តតាមមាគាពុទ្ធសាសនាដែលខ្ញុំបកណាអាត្មាភាពភិក្ខុវិរយៈធម្មពលសួតនិងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនបានផ្សាយចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកនេះសង្ឃឹមថាញាតិញោមសាធុសពបរោះក្មេងចាស់ប្រុសស្រីដែលតែងតែស្ដាប់និងព្រះសន្តាប់ជារៀងរាល់ថ្ងៃនោះសង្ឃឹមថាញាតិញោមនឹងដឹងហ្នឹងហើយនឹងដឹងពីកម្មនៃធីគោលបំណងនៃកម្មវិធីនឹងអាត្មាបានបកស្រាយប្រាប់ញាតិញោមពុទ្ធបរិស័ទបានជ្រាបបានដឹងគ្រប់គ្នាហើយដូច្នេះអាត្មាភាពមុននឹងសំដែងក៏ដូចជាលើកយកធម៌ហ្នឹងហើយយកមកសំដែងជាធម្មមិកថាខ្លីៗដើម្បីធ្វើជាកតេសម្រាប់ញាតិញោមពុទ្ធបរិស័ទហ្នឹងហើយយកទៅតែរិះគិតពិចារណាដើម្បីឲ្យកើតចម្រើននៅបញ្ញាស្មារតីរបស់ញាតិញោមនោះអាត្មាក៏សូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទទាំងញាតិញោមនៅទីក្រុងភ្នំពេញក្តីទាំងញាតិញោមនៅតាមបណ្ដាខេត្តផ្សេងមួយចំនួនក្តីដែលផ្សាយតាមប៉ុស្តិ៍វិទ្យុដែលប៉ុស្តិ៍មេត្រីនេះផ្សាយទៅដល់ហ្នឹងហើយមានខេត្តព្រៃវែងខេត្តកណ្ដាលខេត្តតាកែវកំពង់ស្ពឺកំពតអីជាដើមដែលញាតិញោមតែងតែតាមដានស្ដាប់និងឮនោះអាត្មាក៏សូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាផងដែរហ្នឹងហើយដូច្នេះឃើញថានៅការផ្សព្វផ្សាយដែលផ្សាយចេញពីប៉ុស្តិ៍មេត្រី SM107.3 MHz នេះញាតិញោមពុទ្ធបរិស័ទនៅទីក្រុងភ្នំពេញក៏អាចស្ដាប់បាននឹងតាមបណ្ដាខេត្តផ្សេងមួយចំនួនទៀតក៏ស្ដាប់បានដែរហ្នឹងហើយគឺបើកទៅញាតិញោមបើកទៅម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកហ្នឹងគឺប៉ុស្តិ៍107.3 ហ្នឹងហើយបើស្ដាប់ទៅគឺលឺហើយជាពិសេសនៅទីក្រុងភ្នំពេញអាត្មាធ្លាប់ឈុតមើលញាតិញោមហ្នឹងហើយដូចជាអាត្មាទៅខាងបៃចានក្ដីអូដឹមក្ដីខេត្តកណ្ដាលអីគឺឈុតមើលគឺច្បាស់ល្អណាស់ញាតិញោមហ្នឹងហើយក៏ប៉ុន្តែនៅតាមបណ្ដាខេត្តក៏លឺដែរប៉ុន្តែរៀងឆ្លងតិចហ្នឹងហើយប៉ុន្តែកំពង់ស្ពឺក៏លឺច្បាស់ដែរញាតិញោមហ្នឹងហើយកំពង់ស្ពឺក៏លឺច្បាស់ដែរប៉ុន្តែតាមខេត្តផ្សេងមួយចំនួនដូចជាខេត្តកំពតអីជាដើមអញ្ចឹងដោយតំបន់ហ្នឹងហើយបើតំបន់នឹងមានភ្នំមានអីច្រើនអញ្ចឹងស្ដាប់ទៅអាចហៅថារំខានដោយរលកធាតុអាកាសឆ្លងចេះចុះអីទៅពួកអី
ថ្មបានបញ្ជាក់ឲ្យថានៅខាងកម្ពុជាហ្នឹងគឺតំបន់ភ្នំច្រើនអញ្ចឹងញាតិញោមហ្នឹងឯងតំបន់ភ្នំច្រើនអញ្ចឹងអាចថាខ្សោយនៅប្រព័ន្ធវិទ្យុសកម្មអីផ្សេងផ្សេងអញ្ចឹងក៏ប៉ុន្តែចំពោះញាតិញោមនៅទីក្រុងភ្នំពេញខេត្តកណ្ដាលខេត្តតាកែវកំពង់ស្ពឺព្រៃវែងអីស្ដាប់បានហ្នឹងឯងគឺបើកទៅញាតិញោមបើកប៉ុស 107.3 ហ្នឹងទៅគឺលឺហើយណាញាតិញោមហ្នឹងឯងគឺប៉ុស 107.3 មេហ្គាហឺតហ្នឹងហ្នឹងឯងដែលផ្សាយចេញពីប៉ុស មេត្រីមានខ្ញុំបកណ្ណាអាត្មាភាពពិខោវិរិយៈធម្មពលសួតនិងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផននឹងឯងដែលផ្សាយចាប់ពីម៉ោង9ព្រឹកដល់ម៉ោង10ព្រឹកនឹងឯងហើយអាត្មាភាពគឺគ្មានអីត្រូវបន្ថែមឬក៏គ្មានអីត្រូវថាហៅថាបច្ចេកញបញ្ចូលអីទៀតទេណាញាតិញោមពួកអីឃើញថាប្រគុណម្ចាស់ច័ន្ទសុផនព្រះអង្គបានបកស្រាយមកនេះគឺបានល្អប្រសើរណាស់ញាតិញោមល្មមនិងញាតិញោមសាទុសពបរោះក្មេងចាស់ប្រុសស្រីយកទៅកិតយកទៅត្រេះរិះពិចារណាហើយញាតិញោមដែលព្រះអង្គបានសម្ដែងថាការរលឹកគុណដល់ប្រសើរហ្នឹងហើយតើតោងនឹងការរលឹកគុណដល់ប្រសើរហ្នឹងគឺការរលឹកគុណចំពោះសាវករបស់ព្រះសម្មាសម្ពុទ្ធក្ដីការរលឹកគុណចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធក្ដីដូច្នេះសត្វតែជាការរលឹកនឹងគុណហ្នឹងហើយដូចជាកូនប្រុសកូនស្រីទៅដឹងគុណពុកម្ដាយអីចឹងទៅពុទ្ធបរិស័ទត្រូវដឹងគុណចំពោះព្រះសង្ឃឬក៏ចំពោះព្រះពុទ្ធអីចឹងទៅអាហ្នឹងសុទ្ធតែជាការរលឹកគុណដល់ព្រះសាហើយដូចជាព្រះសម្មាសម្ពុទ្ធអីជាដើមព្រះអង្គមិនមែនថាជាគ្រូរបស់តែមនុស្សមួយមុខទេហ្នឹងហើយញាតិញោមដោយព្រះអង្គច័ន្ទសុផនព្រះអង្គបានសម្ដែងមិញចឹងថាព្រះសម្មាសម្ពុទ្ធគឺជាគ្រូនៃទេវតាផងនិងជាគ្រូនៃមនុស្សលោកផងណាហ្នឹងហើយដែលព្រះអង្គច័ន្ទសុផនព្រះអង្គលើកដែរសុបដិបាណោមិញញាតិញោមដែលត្រង់ចំណុចថាសត្ថាទេវមនុស្សានាងហ្នឹងហើយសត្ថាទេវមនុស្សានាងហ្នឹងគឺមានន័យថាព្រះអង្គជាគ្រូនៃមនុស្សផងនិងជាគ្រូនៃទេវតាផងណាញាតិញោមហើយមួយទៀតអនុត្តរោព្រះអង្គជាបុគ្គលដ៏ប្រសើរទៅដោយសិលដោយសីលគុណហ្នឹងហើយប្រកបទៅដោយសិលណាដោយបរិសុទ្ធអីចឹងទៅញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងព្រះអង្គបានបកស្រាយអង្គាយសេចក្តីនឹងបានល្មមនឹងញាតិញោមពុទ្ធបរិស័ទហ្នឹងឯងយកធ្វើជាកតិសម្រាប់ការគិតហ្នឹងហើយត្រេះរិះពិចារណាដើម្បីឲ្យដឹងហេតុឲ្យដឹងផលហ្នឹងហើយឲ្យដឹងខុសឲ្យដឹងត្រូវថាតើអ្វីទៅជាការប្រព្រឹត្តទៅវាបានបុណ្យបានកុសលហើយក៏ថាតើអ្វីទៅជាការយើងប្រព្រឹត្តទៅដើម្បីនាំមកនៅបាបណាហ្នឹងហើយនាំនៅបាបនាំនៅហៅថាទង្វើអាក្រក់សេចក្តីអាក្រក់ដែលយើងធ្វើហ្នឹងតើប្រព្រឹត្តទៅវាបានផលប្រយោជន៍អីអញ្ចឹងណាអ្នកញោមហ្នឹងហើយនៅក្នុងពុទ្ធសាសនានេះព្រះអង្គសម្ដែងថារឿងរ៉ាវអ្វីៗសពគ្រប់បែបយ៉ាងគឺតាក់តងហេតុនិងផលហ្នឹងហើយបើហេតុហ្នឹងហ្នឹងហើយបើហេតុហ្នឹងជាសេចក្តីល្អជាអំពើល្អផលដែលយើងត្រូវទទួលមកគឺបានផលល្អក៏ប៉ុន្តែបើហេតុជាសេចក្តីអាក្រក់ជាទង្វើអាក្រក់ផលទទួលមកគឺផលអាក្រក់គឺសេចក្តីអាក្រក់ហ្នឹងឯងប្រៀបដូចជាញាតិញោមជាពុទ្ធបរិស័ទតែងតែរមែងសាព្រុសនៅពូជធាសពគ្រប់បែបយ៉ាងដូចជាគ្រប់ធញ្ញជាតិមានស្រូវមានពោតមានល្ងអីជាដើមញាតិញោមចង់បានស្រូវចង់បានពោតញោមយកពូជហ្នឹងហើយពូជពោតហ្នឹងយកទៅដាំយកពូជស្រូវហ្នឹងយកទៅដាំបន្ទាប់ពេលដែលញោមដាំហើយពេលដែលវាឲ្យផ្លែផ្កាមកឧទាហរណ៍ថាញោមដាំពោតពេលដែលផ្លែផ្កាមកមិនដែលផ្លែផ្កាដាំពោតចេញផ្លែផ្កាទៅជាស្រូវទេយើងដាំពោតផ្លែផ្កាមកគឺចេញមកពីពោតហ្នឹងហើយដាំស្រូវផ្លែផ្កាបានមកគឺចេញមកស្រូវហ្នឹងឯង
ណាញាតិញោមពុទ្ធបរិស័ទអាហ្នឹងតាកតងនឹងហេតុនឹងផលនឹងឯងព្រោះហេតុហេតុដបងហ្នឹងយើងយកគ្របពោតយកទៅដាំពេលដែលផលបានមកគឺគ្របពោតនឹងឯងណាញាតិញោមពុទ្ធបរិស័ទនឹងឯងអញ្ចឹងនៅក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យជឿកម្មនិងជឿផលនឹងឯងតាកតងទៅលើកម្មផលហ្នឹងណាញាតិញោមពុទ្ធបរិស័ទនឹងឯងដូច្នេះដែលតាកតងនឹងការរលឹកនឹងគុណដូចជាការរលឹកនឹងគុណចំពោះព្រះសម្មាសម្ពុទ្ធអីជាដើមព្រះអង្គសម្បូរទៅដោយហៅថាបញ្ញាធិគុណសម្បូរទៅដោយបញ្ញាញាណរបស់ព្រះអង្គហ្នឹងហើយហើយព្រះបញ្ញាញាណរបស់ព្រះអង្គហ្នឹងព្រះអង្គដឹងណាញាតិញោមហ្នឹងហើយដឹងថាសត្វនេះស្លាប់ថ្ងៃណាណាហ្នឹងហើយសត្វហ្នឹងស្លាប់ហើយទៅកើតនៅកន្លែងណាកន្លែងណាព្រះអង្គដឹងណាញាតិញោមពុទ្ធបរិស័ទហើយដូចញាតិញោមពុទ្ធបរិស័ទដូចជាអាត្មាអីជាដើមដឹងណាអត់ដឹងទេណាញាតិញោមហ្នឹងហើយមិនដឹងថាញាតិញោមស្លាប់អង្ការមិនដឹងថាអាត្មាហ្នឹងឯងស្លាប់អង្ការអីក៏អត់ដឹងទេក៏ប៉ុន្តែចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងហ្នឹងហើយដឹងថាការចត់ការស្លាប់បដិសន្ធិរបស់សត្វស្លាប់ហើយទៅកើតកន្លែងកន្លែងណាហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងហ្នឹងហើយហើយមួយវិញទៀតព្រះអង្គដឹងថារូបរាងកាយរបស់មនុស្សយើងនេះកើតឡើងអាស្រ័យដោយធាតុ4ហ្នឹងហើយប្រជុំដោយធាតុ4មានទឹកដីភ្លើងខ្យល់និងខន្ធ5រូបខន្ធវេទនាសញ្ញាអីជាដើមហ្នឹងណាញាតិញោមពុទ្ធបរិស័ទដែលធ្វើឲ្យរូបរាងកាយរបស់យើងហ្នឹងកើតឡើងជាមនុស្សនឹងឯងហ្នឹងហើយមានធាតុ4ទឹកដីភ្លើងខ្យល់និងខន្ធ5រូបខន្ធវេទនាខន្ធសញ្ញាខន្ធនិងសង្ខារខន្ធហ្នឹងផ្សំបង្គុំចូលគ្នាមកឲ្យទៅជារូបរាងឲ្យទៅជាមនុស្សម្នានឹងឯងណាដូច្នេះហើយបានជាព្រះសម្មាសម្ពុទ្ធណាលោកសម្បូរទៅដោយព្រះបញ្ញាបញ្ញាញាណគឺបញ្ញាញាណរបស់ព្រះអង្គហ្នឹងគឺព្រះអង្គដឹងនៅរូបរាងកាយរបស់ព្រះអង្គថាកុំឲ្យយើងប្រកាន់នៅរូបរាងកាយយើងពេករូបរាងកាយហ្នឹងកាលណាបើយើងប្រកាន់មុំទាំមានឧបាទានការប្រកាន់ខ្លួនអីចឹងវាធ្វើឲ្យយើងនឹងឯងហៅថារលាស់នៅសេចក្តីទុក្ខហ្នឹងមិនរួចទេយើងសពថ្ងៃប្រាថ្នាឲ្យចង់តែរួចចាកនៅសេចក្តីទុក្ខហ្នឹងហើយប៉ុន្តែយើងម្នាក់ម្នាក់តែងតែប្រកាន់ខ្លួនហ្នឹងហើយថាខ្លួនអញចេះខ្លួនអញចោះមានតែអញទេអ្នកខ្លាំងមានតែអញទេអ្នកចេះអ្នកដឹងការប្រកាន់ខ្លួនអញ្ចឹងរកសេចក្តីរួចចាកទុកមិនឃើញទេញាតិញោមពុទ្ធបរិស័ទណាហ្នឹងហើយហើយអញ្ចឹងការដឹងការកើតការស្លាប់ការបដិសន្ធិការស្លាប់របស់សត្វហ្នឹងទៅកើតនៅកន្លែងខ្លាំងណាគឺព្រះអង្គដឹងដូច្នេះហើយបានលោកឲ្យឈ្មោះថាព្រះអង្គសម្បូរទៅដោយបញ្ញាហ្នឹងហើយញោមពុទ្ធបរិស័ទហ្នឹងហើយអីមួយទៀតសម្បូរទៅដោយសិលហ្នឹងហើយដោយសីលៈសីលៈហ្នឹងគឺសិលហ្នឹងឯងដោយព្រះអង្គច័ន្ទសុផនព្រះអង្គបានបកស្រាយមិញអញ្ចឹងថានុត្តរោព្រះអង្គជាបុគ្គលដ៏ប្រសើរសម្បូរទៅដោយសិលហ្នឹងហើយសិលរបស់ព្រះអង្គហ្នឹងគឺបរិសុទ្ធណាញាតិញោមហ្នឹងហើយមិនដាច់សិលមិនអីនោះទេដូចជាសាមណេរដូចជាភិក្ខុអីបច្ចុប្បន្នអញ្ចឹងហ្នឹងហើយហ្នឹងហើយភិក្ខុមានសិល4អញ្ចឹងទៅសាមណេរមានសិក្ខាបទ10អីអញ្ចឹងទៅញាតិញោមប៉ុន្តែសិល4របស់ភិក្ខុហ្នឹងគឺការគោរពការបដិបត្តិហ្នឹងគឺច្រើនជាងសាមណេរហ្នឹងហើយច្រើនជាងសាមណេរមាន227សិក្ខាបទហ្នឹងហើយហ្នឹងហើយមានសង្ឃាទិសេស13អនិយតៈ2បរាជិក4អីចឹងទៅថលចយៈបាចតយៈ30អីចឹងទៅសុទ្ធិកបាចតយៈ90អីចឹងទៅរួមបូកបញ្ចូលគ្នាមក220ស្មើនឹង220ហ្នឹងហើយហើយបូកបញ្ចូលទាំងអធិកោសមត្ថៈ7ទៀតទៅជា227អីចឹងទៅណាញាតិញោមហ្នឹងហើយហ្នឹងហើយហ្នឹងហើយអាគេហៅហ្នឹងហើយហៅថាម៉េចបងហ្នឹងហើយអធិករណសមត្ថៈហ្នឹងហើយអធិករណសមត្ថៈហ្នឹង7ក៏ប៉ុន្តែអធិកមត្ថៈសមត្ថៈ7ហ្នឹងអាហ្នឹងគេអានជាភាសាបាលីប៉ុន្តែបើយើងអានជាសម្រាយគេហៅថាអធិក
នឹងឯអធិកោដែលរងាប់ដោយអធិកោហ្នឹងអធិកោហ្នឹងគឺអធិការណៈសមត្ថៈនឹងឯងហ្នឹងឯងអញ្ចឹងអត់អីទេគឺត្រូវឯងព្រះអង្គហ្នឹងឯងមួយអានជាបល័យមួយអានជាសម្រាយហ្នឹងមិនទៅទាស់ខុសអីនោះទេហ្នឹងឯងគឺអញោមអានថាអធិកោ7ក៏បានអធិការណៈសមត្ថៈ7ក៏បានដែរញាតិញោមពុទ្ធបរិស័ទហ្នឹងឯងហ្នឹងព្រះអង្គសម្បូរទៅដោយសិលអញ្ចឹងញាតិញោមសម្បូរទៅដោយសិលការត្រោតត្រងនៅសិលរបស់ព្រះអង្គមិនដាច់សិលព្រះអង្គមិនអីនោះទេគឺបរិសុទ្ធស្អាតស្អំតែហ្មងណាញាតិញោមពុទ្ធបរិស័ទហ្នឹងឯងអញ្ចឹងញាតិញោមពុទ្ធបរិស័ទត្រូវតែរលឹកនឹកគុណហ្នឹងឯងបើព្រះសម្មាសម្ពុទ្ធព្រះអង្គនៅមានបជននៅឡើយយើងត្រូវរលឹកនឹកគុណតបស្នងសងគុណចំពោះព្រះអង្គក៏ប៉ុន្តែសប្តាហ៍នេះគឺព្រះអង្គបានប្រណិប៉ិនទៅហើយហើយព្រះអង្គប្រណិប៉ិនទៅហើយនឹងញាតិញោមពុទ្ធបរិស័ទក៏មិនភ្លេចនឹកគុណនោះបការៈរបស់ព្រះសម្មាសម្ពុទ្ធដែរញាតិញោមតែងតែធ្វើបុណ្យរំលឹកនឹកគុណរបស់ព្រះអង្គដូចជាវិសាខបូជាមគ្គបូជាអីជាដើមសត្វតែបុណ្យរំលឹកនឹកគុណរបស់ព្រះអង្គរំលឹកនឹកគុណរបស់ព្រះអង្គប្រណិប៉ិនព្រះអង្គប្រសូតព្រះអង្គដាក់អាយុសង្ខារអីហ្នឹងគេទេនឹងហើយទោះបីព្រះអង្គប្រណិប៉ិនទៅក៏ពិតមែនក៏ប៉ុន្តែសាវកនឹងនៅតែគោរពនៅតែរំលឹកនឹកគុណព្រះអង្គជារៀងរាល់ឆ្នាំណាញាតិញោមពុទ្ធបរិស័ទហើយមិនសំបីតែប៉ុណ្ណោះសោតពេលដែលព្រះអង្គប្រណិប៉ិនទៅនៅដែលយើងគូគោរពគូបូជានឹងគឺសាវកនឹងឯងគឺប្រសងនឹងណាញាតិញោមនឹងឯងគឺប្រសងនឹងហើយដែលជាស្រែបុណ្យណាដែលជាស្រែបុណ្យសម្រាប់ញាតិញោមពុទ្ធបរិស័ទយកគ្រាប់ពូជយកមកសាព្រោះចំពោះប្រសងនឹងឯងណាញាតិញោមនឹងឯងពួកឯងយើងជាអ្នកគោរពព្រះពុទ្ធសាសនាជាអ្នកជឿជាក់ទៅលើព្រះពុទ្ធសាសនាបើយើងមិនធ្វើបុណ្យជាមួយព្រះសង្ឃតើឲ្យយើងធ្វើបុណ្យជាមួយបណ្ណាដូច្នេះហើយបានព្រះអង្គឲ្យឈ្មោះថាព្រះសង្ឃនោះគឺជាបញ្ញាខេតគឺជាស្រែបុណ្យដ៏ប្រសើរសម្រាប់ញាតិញោមពុទ្ធបរិស័ទនឹងយកតេយ្យទានហ្នឹងឯងមានបាយទឹកនំចំណីនឹងយកមកសាព្រោះយកមកធ្វើបុណ្យជាមួយព្រះសង្ឃនឹងឯងណាញាតិញោមហើយមួយផ្នែកទៀតអាត្មាបានលើតំណែងលហេងចំពោះញាតិញោមពុទ្ធបរិស័ទដូចជាញាតិញោមតាមខណ្ឌតាមអីជាដើមហ្នឹងហើយញាតិញោមនៅទូលតពូងនៅបឹងតបែកអីជាដើមខ្ញុំកណារអាត្មាភិក្ខុបើសួតហ្នឹងក៏បានលើតំណែងថាញាតិញោមមួយចំនួនគាត់ក៏ចង់ផ្ញើបច្ច័យចូលហ្នឹងហើយចូលជាបច្ច័យសម្រាប់បូជាពធទេសនានិងចូលជាបច្ច័យសម្រាប់ការបងប៉ោះបងអីផ្សព្វផ្សាយនៅពធហ្នឹងហើយញាតិញោមហ្នឹងហើយដូច្នេះអាត្មាចង់រីខមមិនក៏ដូចជាចង់បញ្ជាក់ប្រាប់ញាតិញោមថាប្រសិនណាបើញាតិញោមទំនេរញោមអាចមកខ្លួនឯងបានអាត្មាគង់នៅវត្តនុនមនីរាមហៅវត្តឋានកុដិលេខ1ហ្នឹងហើយញោមមកញោមសួរទៅថាគុណម្ចាស់ពើសួតអីចឹងទៅហើយឬមួយក៏គុណម្ចាស់ច័ន្ទសុផនអីចឹងទៅហើយនៅចុងកម្មវិធីហ្នឹងគឺមានលេខទូរស័ព្ទឲ្យញាតិញោមហ្នឹងហើយលេខអាត្មាហ្នឹងហើយអាត្មាពិខោពើសួតហ្នឹងនឹងលេខគុណម្ចាស់ច័ន្ទសុផនញោមឆ្លាញ់ពេញចិត្តមួយណាកាត់យកមួយនំទៅណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយព្រោះអីបានអាត្មាមិនចង់ឲ្យញាតិញោមផ្ញើតាមប្រគុណម្ចាស់និមន្តបណ្ណបាហ្នឹងព្រោះអីពេលដែលអាត្មាធ្វើបុណ្យបការក្តីខាងកាលខែមុននោះឃើញញាតិញោមមួយចំនួនហ្នឹងហើយគាត់ផ្ញើតាមប្រគុណម្ចាស់និមន្តបណ្ណបាហ្នឹងដែរក៏ប៉ុន្តែផ្ញើមកនេះបច្ច័យអត់បានដល់ដៃអាត្មានោះទេញាតិញោមហ្នឹងហើយអញ្ចឹងអាត្មាថាជីវៀងនៅបញ្ហាកើតឡើងផ្សេងផ្សេងអាត្មាអត់ចង់ឲ្យញាតិញោមផ្ញើនោះទេទោះបីញោមចង់ចូលផ្សាយពធហ្នឹងហើយញោមចង់ចូលប្រសពផ្សាយពធឧទាហរណ៍ថាប្រគុណម្ចាស់ខ្ញុំបកណាចង់ចូល5000ចង់ចូល2000ចូលជួយបងប៉ោះប្រគុណម្ចាស់ហ្នឹងហើយជួយបងប៉ោះនឹងបូជាពធប្រគុណម្ចាស់5000 2000អីហ្នឹងខ្ញុំកណាចូលតិចពេកដូចជាខ្មាស់ដៃគុណណាខ្ញុំកណាចង់ទៅខ្មាស់ដៃគុណអញ្ចឹងសូមចាត់ផ្ញើអត់អីនោះទេញាតិញោមណាញាតិញោមចូល100លុយខ្មែរក្តី500លុយខ្មែរក្តីអាត្មាមិនទៅថាអីនោះទេ
អានេះវាជាសទ្ធារបស់ញាតិញោមជាការជឿរបស់ញាតិញោមជាការធ្វើបុណ្យចំពោះញាតិញោមនោះទេញាតិញោមញាតិញោមចង់ចូលប្រមាណវាជារឿងសទ្ធារបស់ញាតិញោមព្រោះអីបានអាត្មាមិនចង់ឲ្យញាតិញោមផ្ញើនោះព្រោះអីពេលដែលផ្ញើមកបច្ច័យទាំងឡាយទាំងពូនោះគឺមិនសូវដល់ដៃអាត្មានោះទេណាញាតិញោមហ្នឹងហើយគឺមិនសូវដល់ដៃអាត្មានោះទេហើយប្រគុណម្ចាស់នៃមន្តបណ្ឌបាទនឹងមិនដឹងថាអង្គមួយណាអីមួយណាអាត្មាមិនដឹងណាញាតិញោមពួកអីគង់នៅវត្តឋានដូចគ្នាមែនប៉ុន្តែគាត់ផ្សេងផ្សេងពីគ្នាហើយអញ្ចឹងមិនដឹងថាអង្គមួយណាអង្គមួយណីណាញាតិញោមហ្នឹងហើយដូចជាអង្ការបនបកាអីអញ្ចឹងញាតិញោមផ្ញើបច្ច័យមកចូលបនបកាចូលកសាងគាត់អាត្មាហ្នឹងផ្ញើតាមប្រគុណម្ចាស់នៃមន្តបណ្ឌបាទដែរផ្ញើមកប៉ុន្តែអាត្មាអត់ដល់ទេអត់ដល់អាត្មាទេមិនដឹងថាប្រគុណម្ចាស់ហ្នឹងស៊ីដាច់ឬមួយក៏ប្រគុណម្ចាស់ហ្នឹងលោកយកតាអាត្មាមិនដឹងដែរអញ្ចឹងបានអាត្មាបញ្ជាក់ប្រាប់ញាតិញោមថាបើញាតិញោមចង់ជួយក៏ដូចជាការបូជាពធទេសនាឬមួយក៏ញាតិញោមចង់ជួយផ្សព្វផ្សាយចូលជាបច្ច័យសម្រាប់ការជួយផ្សាយផ្សព្វផ្សាយនៃប៉ុស្តិ៍វិទ្យុក៏ដូចជាការគួតផ្គួងដល់ខ្ញុំបកណ្ណាអាត្មាភិបទាំងពីរព្រះអង្គមានព្រះអង្គច័ន្ទសុផននិងអាត្មាភិបពិខុពើសួតសូមញាតិញោមពុទ្ធបរិស័ទនឹងកុំផ្ញើកុំផ្ញើចំពោះគុណម្ចាស់និមន្តបណ្ឌបាទនឹងមិនមែនថាអាត្មាថាលោកមិនល្អនោះទេប៉ុន្តែគាត់ថាពេលដែលញាតិញោមផ្ញើចំពោះលោកបច្ច័យទាំងឡាយទាំងពូនឹងគឺមិនដល់ដៃអាត្មានោះទេណាញាតិញោមឲ្យអាត្មាមិនដឹងថាញាតិញោមផ្ញើទៅព្រះគុណម្ចាស់នោះដើរទៅជ្រុះបាត់ឬមួយក៏ស៊ីដាច់អាត្មាក៏មិនដឹងដែរអញ្ចឹងចង់ឲ្យញាតិញោមមកផ្ទាល់តែហ្មងអង្ការណាបើញាតិញោមមកផ្ទាល់ទៅញាតិញោមក៏ស្គាល់អាត្មាអាត្មាក៏បានស្គាល់ញាតិញោមដែរណាញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងសូមបញ្ជាក់ប្រាប់ញាតិញោមមកហើយបើញាតិញោមចង់បូជាពធឬមួយក៏ញាតិញោមពុទ្ធបរិស័ទចង់ជួយបងប៉ោះណាចង់ជួយបងប៉ោះដល់អាត្មាភាពហ្នឹងសូមឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងឯងមកដល់កត់អាត្មាទៅហ្នឹងហើយការជួយជាបច្ច័យសម្រាប់ការផ្សព្វផ្សាយសម្រាប់ការបងប៉ោះអីជាដើមហ្នឹងឲ្យញាតិញោមអញ្ជើញមកហ្នឹងហើយនៅវត្តឋានហ្នឹងហើយចំការមនយើងហ្នឹងអត់ឆ្ងាយនោះទេបើញាតិញោមពុទ្ធបរិស័ទនៅទីក្រុងភ្នំពេញទាំងឡាយទាំងពូងអីលឺហ្នឹងគឺមិនឆ្ងាយនោះទេញាតិញោមហ្នឹងហើយនៅក្បែរស្តុបចំការមននឹងវត្តអាត្មាហ្នឹងហើយពេលដែលអាត្មាភាពទាំងពីរព្រះអង្គសំដែងចប់ហ្នឹងគឺចុងកម្មវិធីហ្នឹងគឺអាត្មាភាពបានផ្សព្វផ្សាយលេខហើយហ្នឹងហើយអាត្មាភាពពិខុពើសួតប្រគុណម្ចាស់មួយទៀតច័ន្ទសុផនបើញាតិញោមឆ្លាញ់អង្គណាអីអង្គណានោះចាប់យកអង្គនោះទៅបានតែចាំនេះមិនមែនឲ្យចាំលោកទេញោមណាហ្នឹងហើយឲ្យចាំយកលេខទេហ្នឹងហើយតិចលឺថាគុណម្ចាស់ឲ្យខ្ញុំកណាចាំខ្ញុំកណាចាំយកប្រសាងអត់ទេមិនមែនឲ្យចាំយកលោកទេបើចាំលោកទៅបានលោកណាធ្វើប៉ុនហ្នឹងហើយឲ្យចាំយកតលេខទេហ្នឹងហើយពេលដែលចប់ក្បាលចប់កម្មវិធីហ្នឹងនៅចុងកម្មវិធីហ្នឹងអាត្មាភិបបានផ្សព្វផ្សាយលេខហើយមានលេខអាត្មាភិបនិងលេខប្រគុណម្ចាស់ច័ន្ទសុផនទាំងពីរខ្សែហ្នឹងហ្នឹងហើយអាត្មាភិបពិខុពៅសួតនិងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផនហ្នឹងញោមពេញចិត្តមួយណាញោមយកលេខមួយហ្នឹងទៅដើម្បីតាក់តងណាញាតិញោមហ្នឹងហើយញាតិញោមចង់និមន្តតាតណៃឬមួយក៏ញាតិញោមពុទ្ធបរិស័ទចង់បូជាពធឬមួយក៏ញាតិញោមពុទ្ធបរិស័ទចង់ហៅថាជួយជាបច្ច័យសម្រាប់ការផ្សព្វផ្សាយនៅប៉ុស្តិ៍វិទ្យុណាមានន័យថាញាតិញោមចង់ជួយបងប៉ុស្តិ៍អាត្មាអីជាដើមអញ្ចឹងញាតិញោមអាចតាក់តងបានពួកអីដូចអាត្មាតែងតែបញ្ជាក់ប្រាប់ញាតិញោមជាញឹកញឹករឿយរឿយហើយណាញឹកញឹករឿយរឿយហើយថាអាត្មាភាពមកនេះគឺអាត្មាមិនមែនសំដែងប៉ុស្តិ៍វិទ្យុហ្នឹងគឺហ្វ្រីទេគឺត្រូវការបងប៉ុស្តិ៍គេក្នុងមួយខែមួយខែអស់រាប់រយដុល្លារញាតិញោមហ្នឹងហើយមិនមែនថោកទេញាតិញោមបងប៉ុស្តិ៍ហ្នឹងរាប់រយដុល្លារញាតិញោមពុទ្ធបរិស័ទហ្នឹងហើយអញ្ចឹងត្រូវឲ្យញាតិញោមពុទ្ធបរិស័ទនឹងជួយដល់អាត្មាដែរហ្នឹងហើយតិចក្តីចាស់ក្តីសូមឲ្យញាតិញោមជួយព្រោះអីអាត្មាភាពទាំងពីរព្រះអង្គមិនអាចទៅធ្វើការសំណង់ទៅធ្វើការរោងចក្រអីនោះទេ
ធ្វើការសំណង់ធ្វើការរោងចក្រអីនោះគេមិនទទួលគេមិនយកទេញាតិញោមប្អូនយើងជាលោកហើយដូច្នេះអាត្មាភាពប្រកាសលេខទៅចាស់ហ្នឹងហើយលេខប្រគុណម្ចាស់ច័ន្ទសុផនគឺ012 54 7883ហ្នឹងហើយម្ដងទៀត012 54 7883ហ្នឹងលេខប្រគុណម្ចាស់ច័ន្ទសុផនហើយលេខខ្ញុំប្រកាសណាអាត្មាភាពបន្ទាល់ហ្នឹងគឺប្រើប្រព័ន្ធ12ដែរហ្នឹងហើយប្រើសាខាដូចគ្នាដែរគឺ011 22 54 61ហ្នឹងហើយម្ដងទៀត011 22 54 61ហ្នឹងហើយព្រោះអាត្មាប្រកាសលេខចឹងទៅហ្នឹងហើយប្រកាសលេខឲ្យញឹកឲ្យញើញើចឹងទៅកុំឲ្យញាតិញោមពុទ្ធបរិស័ទនឹងភ្លេចពួកអីពេលដែលចុងកម្មវិធីហ្នឹងគឺការប្រកាសលេខផ្សព្វផ្សាយលេខដែរប៉ុន្តែអាត្មាខ្លាចញាតិញោមពុទ្ធបរិស័ទហ្នឹងស្ដាប់មិនទាន់លឿនពេកអីចឹងហ្នឹងញាតិញោមហ្នឹងហើយអញ្ចឹងមិនថ្លៃនោះទេបើញាតិញោមពុទ្ធបរិស័ទមានសទ្ធាជាថ្លាចង់បូជាបធរឬមួយក៏ញាតិញោមពុទ្ធបរិស័ទចង់ចូលរួមចំណែកនៃការជួយបងប៉ោះផ្សព្វផ្សាយវត្ថុនេះញាតិញោមអាចតាកតងតាមលេខនឹងទៅណាញាតិញោមហើយដូច្នេះខ្ញុំប្រកាសអាត្មាភាពទាំងពីរព្រះអង្គនឹងឲ្យខ្ញុំប្រកាសអាត្មាភាពវិខុវិរិយៈធម្មើបើសួតនឹងប្រគុណម្ចាស់ធម្មធរោច័ន្ទសុផននៅក្នុងឱកាសពេលវេលានេះក៏ដល់ម៉ោងនឹងបញ្ចប់ណាស់ហើយដែរអាត្មាភាពក៏សូមជូនបងជូនកុសលចំពោះញាតិញោមកណាគុណម្ចាស់ក៏ព្រះអង្គទាំងអស់ដែលបានស្ដាប់នៅតាមគេហដ្ឋានក្តីស្ដាប់នៅក្នុងស្ថានីយ៍ប៉ុស្តិ៍វិទ្យុក្តីសូមឲ្យអនាគតជាតិរបស់ញាតិញោមពុទ្ធបរិស័ទនឹងរួចចាក់ទុកគ្រប់គ្នានឹងបានសម្រេចនូវធម៌ជួនកំពស់គ្រប់គ្នាសូមអនុមោទនីមកយ៉ាបងបាត់រីខອດសិនបាត់ពោចម្រើនពោញាតិញោមពុទ្ធបរិស័ទហ្នឹងហើយពោចម្រើនពោចែចែចូលក្រោយគេចែនៅពេលធំហ្នឹងហើយចែចូលក្រោយគេបោចម្រើនបោហើយឥឡូវអាត្មាដល់ម៉ោងបញ្ចប់ហើយញាតិញោមទាំងអស់គ្នានឹងហើយអញ្ចឹងអាត្មាចម្រើនបោលាញោមប៉ុណ្ណឹងចាស់ចាំជួបគ្នានៅថ្ងៃក្រោយឱកាសក្រោយទៀតញាតិញោមពុទ្ធបរិស័ទនឹងហើយបោសូមចម្រើនបោលា